មកដងព័ត៌មានលម្អិតអំពីជំនួបតាមទូរស័ព្ទរវាងសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអាយដាមវ៉ាឡូឌីមៀស្លានស្គីប្រធាននេតប្រធានបតីអ៊ុយក្រែន នៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022វេលាម៉ោង16:00ម៉ោងនៅកម្ពុជាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានជួបសន្ទនាតាមទូរសាពជាមួយនឹងអាយដាមវ៉ូឡូឌូមៀស្លែនស្គីប្រធានអ្នកបដិអ៊ុក្រែនជាកិច្ចចាប់ដើមអាយដាមប្រធានអ្នកបដិអ៊ុបានសម្តែងការពេញចិត្តនិងអំណរគុណចំពោះកម្ពុជាដែលបានគាំទ្រនិងបានជួយជាស្ថាបនិកសេចក្តីសម្រាប់ចិត្តរបស់មហាសន្តិបាតអង្គការសហប្រជាជាតិ និងជំហរជាលក្ខៈរបស់កម្ពុជាពាក់ព័ន្ធទៅនឹងសង្គ្រាមនៅអ៊ុយក្រែនសម្តេចតេជោហ៊ុនសែនមានសេចក្តីសមរម្យរីករាយដែលបានជួបតាមទូរសាពជាមួយនឹងអាយដាមប្រធានាធិបតីនិងបានសម្ដែងនៃការសោកស្ដាយចំពោះសន្តិកម្មដែលបានកាត់ឡើងនៅអ៊ុយក្រែន សម្ដេចនាយជូនាយរដ្ឋមន្ត្រីក៏បានសំដែងចក្តីបារម្ភចំពោះការវិប្រហាថ្មីថ្មីនៅលើទីក្រុង Kyiv និងទីក្រុងផ្សេងទៀតក្នុងប្រទេសអ៊ុយក្រែនដែលបណ្ដាលឲ្យមានការបាត់បង់ប្រជាជនរងរបួសជាច្រើននិងខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធស៊ីវិលដាច់ច្រើនអគារសេនីនិងទឹកស្អាតយ៉ាងធ្ងន់ធ្ងរហើយបណ្ដាលឲ្យមានវិបត្តិ សម្ពុលនិងស្បៀងអាហារធន់ធ្ងរព្រមទាំងអតិផរណាកើនឡើងនៅទូទាំងស្កលលោកសម្ដេចតេជោបានចែករំលែកប័ណ្ណវិសោធន៍តែកម្ពុជាធ្លាប់ឆ្លងកាត់និងបានសង្កត់ធ្ងន់ថាតាមប័ណ្ណវិសោធន៍តែកម្ពុជាបានឆ្លងកាត់និងការស្វែងយល់របស់សម្ដេចផ្ទាល់បានបង្ហាញថាគ្មានសង្គ្រាមណាមួយអាចបញ្ចប់ដោយសង្គ្រាមនោះទេសម្ដេចនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាកម្ពុជានឹងផ្ដល់សារសំខាន់ដល់ការចរចានិងដំណោះស្រាយដល់សន្តិវិធី និងសង្ឃឹមថាភិក្ខីពាក់ព័ន្ធទាំងអស់នឹងខិតខំរកដំណោះស្រាយគ្រប់ច្រងជ្រោយដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនដើម្បីអ៊ុយក្រែនទទួលបានមកវិញនៅសុខសន្តិភាពបរិយាប័ន្នទឹកដីនិងអភិវឌ្ឍជាមួយគ្នានោះសម្តេចតេជោបានបញ្ជាក់អំពីចំហររបស់កម្ពុជា ចម្ពោះសង្គ្រាមនៅអ៊ុយក្រែនកម្ពុជាប្រកាន់ខ្ជាប់ក្នុងការគោរពគោលការណ៍ដែលមានចែងក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិប្រឆាំងនឹងការឈ្លានពានការកំរាមឬការប្រាស្រ័យកម្លាំងលើអធិបតេយ្យភាពពរណញភាពណใดរបស់រដ្ឋឯករាជ្យនិងមិនគាំទ្រដល់ការបំបែករដ្ឋឬការតੰត្រិនយកទឹកដីពីប្រទេសដទៃឡើយសម្តេចតេជោបានលើកឡើងផងដែរថា ដោយសហការជាមួយនឹងប្រទេសជប៉ុនកម្ពុជាបានត្រៀមខ្លួនជួយស្រាច់ក្នុងការបញ្ជូនអ្នកដោះមីនរបស់កម្ពុជាទៅជួយបណ្ដោះបណ្ដាលដល់អ្នកដោះមីនរបស់អ៊ុយក្រែនតាមពលា3ស្រប ពាក់ព័ន្ធទៅនឹងតំណែងតំណែងទ្វីបគីសម្តេចអធិជបានថ្លែងអំណរគុណដល់អ៊ុយក្រែនដែលបានជួយគាំទ្រនិងឧបត្ថម្ភទៅទូទាំងនីសិតកម្ពុជាក្នុងកំឡុងទសវត្សរ៍80សម្តេចអធិជនាយករដ្ឋមន្ត្រីក៏ធ្លាប់បានអញ្ជើញទៅទស្សនកិច្ចនៅអ៊ុយក្រែនកាលពីឆ្នាំ1981ផងដែរពាក់ព័ន្ធទៅនឹងតំណែងតំណែងការទូតរវាងប្រទេសទាំងពីរសម្តេចអធិជនាយករដ្ឋមន្ត្រីបានស្នើឲ្យប្រទេសទាំងពីរតែងតាំងនិងផ្លាស់ប្ដូរឯកគ្គរាជទូតឯកគ្គរដ្ឋទូតទៅវិញទៅមក Iydam ប្រធានាធិបតី Zelensky បានថ្លែងអំណរគុណនឹងស្ថាបគមចំពោះកម្ពុជាដែលមានបំងផ្ដោតចំណុចខាងដោះមេនី Iydam ប្រធានាធិបតីបានឯកភាពចំពោះការតែងតាំងឯកអគ្គរដ្ឋទូតនិងឯកអគ្គរដ្ឋទូតទៅវិញទៅមក Iydam ប្រធានាធិបតី Zelensky ក៏បានអញ្ជើញសម្ដេចនាយករដ្ឋមន្ត្រីទៅបំពេញទស្សនកិច្ចនៅអេក្រានតាមពេលសន្រ្ទប់ណាមួយពាក់ព័ន្ធទៅនឹងកិច្ចការអាស៊ាននេះ អៃដាមប្រធានាធិបតីស្លង់ស្គីបានការសម្គាល់ដោយការពេញចិត្តនិងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំការទាំង៣របស់អាស៊ានគាំទ្រដល់អ៊ុយក្រែននិងកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាចំពោះសំណើអ៊ុយក្រែនសូមចូលជាភាគីនៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រជាប្រដ្ឋការនៅអាស៊ីអាគ្នេយ៍អៃដាមប្រធានាធិបតីបានស្នើសុំថ្លែងសន្តរកថាតាមប្រព័ន្ធវីដេអូក្នុងពេលប្រជុំអាស៊ាននិងបញ្ជាក់ពីបំណងរបស់អ៊ុយក្រែនក្នុងការចូល រូមដៃគូសន្តិនិនតាមវិស័យរបស់អាស៊ានផងដែរជាការឆ្លើយតបសម្តេចនាយករដ្ឋមន្ត្រីបានជំរាបជូនថាកម្ពុជានឹងធ្វើការងារជាមួយនឹងប្រទេសសមាជិកអាស៊ានផ្សេងទៀតដើម្បីឆ្លើយតបទៅនឹងបំណងរបស់អ៊ុយក្រែនក្នុងការចូលជាដៃគូសន្តិនិនតាមវិស័យរបស់អាស៊ានជាចំណុចមិនចាប់នៃកិច្ចសន្តិនិនសម្តេចឯកឧត្តមបានទទួលយកសេចក្តីអញ្ជើញសម្តេចតេជោឯកឧត្តមកិច្ចនៅអ៊ុយក្រែនតាមពេលវេលាសម្ស្របណាមួយ អីដាមប្រធានឥធបទីបានថ្លែងអំណរគុណដល់សម្តេចតេជោចំពោះចំណុះបហើយក៏បាន សម្ដែងនៅអํานិសាទ័រយ៉ាងកក់ក្តៅចំពោះភាពជោគជ័យរបស់កម្ពុជាធ្វើជាប្រធានអាស៊ានក្នុងការរៀបចំកិច្ចប្រជុំមន្ត្រីការបរទេសអាស៊ាននិងកិច្ចប្រជុំប្រពន្ធការពិខែសិហាកន្លងទៅនឹងបានជូនពរកម្ពុជាទទួលបានជោគជ័យត្រចះត្រចះបន្ទានទៀតក្នុងការរៀបចំកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងលើកទី41និងកិច្ចប្រជុំកំពូលប្រពន្ធនៃខែវិច្ឆិកាឆ្នាំ2022នេះចំពោះអត្ថបទព័ត៌មាននេះសូមមជ្ឈានតាមដានជួបគ្នានៅវីដេអូក្រក្រោយទៀតសូមអរគុណ សពគ្រប់លី